បរោភីងភីងមាន3តិចនិចចាប់អ៊ីវិញដែលគ្មានអ្នកគេដឹងសោះធ្វើតាមបរោភីងភីងធានាថាបាន100%សម្រាប់បតិចនិចទី1អ្នកយើងត្រូវពាក់អាបតរ៉ូហេរ៉ូណាក៏បតអឺចុយភីងអេភីងងាប់អាភីងទាំងអស់ចឹងណា អាតិចនិចទី1បរោភីងភីងអត់មានអាបតទេព្រោះតាភីងភីងពេកហើយសម្រាប់ទី2អ្នកយើងត្រូវចុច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 ញាប់ចឹងណាកាលណាយើងចុចញាប់កាន់តែច្រើនយើងកាន់តែមានសំណាងហើយតិចនិចចុងក្រោយគេដែលសំខាន់ខ្វះមិនបានអ្នកទាំងអស់យើងត្រូវងើបម៉ោង10ថ្ងៃ ទៀតហើយអញហើយចាំបានផ្ទះបាញ់អត់ត្រូវមែន អញ្ចឹងតិចនៃទាំង3ហ្នឹងស្រាប់តែកូនល្អល្អដូចជាបរោភីងភីងទេឥឡូវបរោភីងភីងសាកមកស្ពីទាំងចង់ដឹងថារសជាតិបែបម៉េចអឺអូរៀងប្រៃតិចតិចអីហ៎ចុះបើរៀងប្រៃតិចតិចបើយើងថែម5 speed ទៅវាមិនជាផ្អែមហ៎ឥឡូវនេះបរោភីងភីងដាក់5 speed នេះចូលផ្អែមផ្អែមមកខ្លួនឯងទៅនេះអឺអាអាផ្កាច់ យីដល់ថ្នាក់នេះកូនមីគេបាញ់ហើយ មិញយើងដូចជាបានកបិនយើងចូលទៅមើលមើលអេមកបានលេខស្អីពីប្រែវិញចុចចុចចុចគេ ឥឡូវជប់សិនអ្នកទាំងអស់យើងបរោះភីងភីងសូមរឿងមួយអ្នកទាំងអស់យើងកុំភ្លេច follow បរោះភីងភីងម្នាក់មួយផងមិនថា TikTok លើ page អីទេ YouTube ក៏ដោយហើយមួយទៀតអ្នកយើងចង់ដាក់ពេជ្រខ្ញុំណែនាំថាដាក់ពេជ្រនៅខាងទិញវាមូលហេតុទី2មានពីរមូលហេតុហេតុទី1គឺដាក់ពេជ្រខាងគាត់តម្លៃសមរម្យហើយអាមូលហេតុបន្ទាប់ទីគឺថាខាងគាត់ website លឿនដាក់ភ្លាមភ្លាមបានភ្លាមភ្លាមឲ្យចាំយូរទេឬក៏ដាក់ភ្លាមចូលភ្លាមមិនទៅ clear game ញ៉ៃញ៉ៃទេហើយមួយទៀតអ្នកយើងចង់បើកកង្ហាតកដើម្បីយកមកលេង game ខ្លាំងណាស់តោះយើងយើងអាចតាក់ទង20ទូចបរោភីងភីងមួយនេះបានបរោភីងអ្នកឃើញនេះទៅមើលក្រោម comment ទៅឃើញហើយកាលណាអ្នកយើងដាក់កង្ហាតតិចទៅកាន់តែខ្លាំងព្រោះថាទូរស័ព្ទយើងកុំឲ្យទេឲ្យដល់ពេលចឹងលេងកាន់តែខ្លាំងយកខ្លាំងយកប្រកុំភ្លេច support បរោភីងភីងម្នាក់មួយផងណោះអត់ទេមិញយើងចាប់បានបន្ថើមចង់ដឹងថាយើងវាអស់ចិត្តសំណាងនៅមើលអូអីយើងសាក់ទៅតិចគ្រាន់តែបរោភីងភីងសាកចិត្តវាព្រោះថាមិញវាហេងមិញអា3តិចនិចហ្នឹងហើយអ្វីក៏មិនចាំ style រំមិនចាំកបិតអីទៅខ្ពើមែនអើយអាចង្រៃចង្រៃដដែលអញ្ចឹងហើយសក្តីមកបរោភីងភីងមាន3តិចនិចសម្រាប់ហេងមនុស្សធម្មតាធ្វើទៅអាចនឹងបាន style រំឬក្អៅតែមនុស្សចង្រៃដូចបរោភីងភីងបានតាមតែកបិតហ្នឹងហើយអញខ្ពើមមើលអើយ។